វាស្រីម៉ាស៊ីនវាម៉ាស៊ីនសម្រាប់ ADS ណាជាងដំបូងចូល switch mode សិនមក switch mode វាចូលផ្កាយលេខ2លេខ8ហើយផ្កាយនឹងវិញចុចដាច់គ្នាតែផ្កាយ2 8ផ្កាយបាទតមកចូលក្នុងនេះយើងរកមើលពាក្យ scan ពាក្យ scan ចុច ok នឹងទៅយើងចុចទៅមុខមួយទៀតយើងរកមើលពាក្យដាក់ feeder feeder ហើយចុច ok តមកវាមានពាក្យអចាស់បាទអញ្ចឹងយើងចុច ok ចូលអចាស់ក្នុងនេះមកហើយវា DOCST នេះ line ហ្នឹងយើងចុច ok មួយទៀតហើយយើងវាយថយលេខ line នេះវាយថយលេខនេះហ្នឹងឧទាហរណ៍យើងនេះយើងថែមថយលេខវាយលេខទៅនេះណាវាយលេខចូលហ្នឹងមកយើងថែមថយតាមហ្នឹងទៅចង់នឹងថាវាប្រែប្រួលអត់ណាហើយបន្ទាប់ពីយើងកែហើយយើងចុច ok មកហើយចាំសាកតេស copy មើលណា